ប្រធានស្ថានីយ៍ចិញ្ចင်းថ្លឹងរថយន្តផ្លូវជាតិលេខ 4ស្រុកអងស្នួលបានប្រែក្លាយចិញ្ចင်းថ្លឹងរថយន្តទៅជាចិញ្ចင်းថ្លឹងលុយប្រភពពីឈ្មោះនឹងអាជីវករដឹកជញ្ជូនទំនិញឆ្លងកាត់ផ្លូវជាតិលេខ 4ស្រុកអងស្នួលខេត្តកណ្ដាលនៅតែប្រែក្លាយចិញ្ចင်းថ្លឹងរថយន្តទៅជាចិញ្ចင်းថ្លឹងលុយដោយគ្មានញញើតអ្វីទាំងអស់ព្រោះអាងមានខ្នងបង្អែករឹងមាំក្រុមឈ្មោះនឹងអាជីវករបានបញ្ជាក់ ថាទោះបីពួកគេដឹកជញ្ជូនទំនិញផ្ទុកមិនលើសទម្ងន់ក៏ត្រូវបង់លុយតាមការកំណត់របស់ប្រធានស្ថានីយ៍ជញ្ជីងថ្លឹងរថយន្តផ្លូវជាតិលេខ 4ស្រុកអងស្នួលមិនអាចតវ៉ាបានឡើយលើពីនេះទៀតប្រធានស្ថានីយ៍ជញ្ជីងថ្លឹងរថយន្តផ្លូវជាតិលេខ 4ស្រុកអងស្នួលតែងតែប្រើប្រាស់ឈ្មោះលោកម៉ឹងយូលេងប្រធានមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តកណ្ដាលដើម្បីការពារទង្វើនិងបិទបាំងអំពើពុករលួយរបស់ខ្លួនទៀតផងមន្ត្រី
ង់ស្នួលហ៊ានប្រែខ្លាយជញ្ជីងថ្លឹងរថយន្តថ្លឹងលុយយ៉ាងពេញទំហឹងគឺមានការបើកដៃពីលោកម៉ង់យូឡេងប្រធានមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តកណ្ដាលសូម្បីតែប្រធានស្ថានីយ៍ជញ្ជីងថ្លឹងរថយន្តផ្លូវជាតិលេខ2ផ្លូវជាតិលេខ3ស្រុកកណ្ដាលស្ទឹងនិងប្រធានស្ថានីយ៍ជញ្ជីងថ្លឹងរថយន្តផ្លូវជាតិលេខ1ស្រុកលើកដែកក៏លោកម៉ង់យូឡេងបណ្ដោយឲ្យធ្វើអ្វីៗតាមអំពើចិត្តដែរបើគ្មានការបើកដៃពីលោកម៉ង់យូឡេងទេនោះគឺប្រធានស្ថានីយ៍ជញ្ជីងថ្លឹងរថយន្តផ្លូវជាតិលេខ4ផ្លូវជាតិលេខ3ផ្លូវជាតិលេខ2និងផ្លូវជាតិលេខ1ក្នុងខេត្តកណ្ដាលមិនហ៊ានប្រព្រឹត្តអំពើពុករលួយយ៉ាងពេញទំហឹងឡើយប្រភពពីអ្នកស្និទ្ធនឹងលោកម៉ង់យូឡេងបានឲ្យដឹងទៀតថាដោយសារមានខ្នងបង្អែករឹងមាំនៅក្នុងក្រសួងសាធារណការនិងដឹកជញ្ជូនទើបលោកម៉ង់យូឡេងរក្សាតំណែងជាប្រធានមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តកណ្ដាលដោះស្លែហើយបណ្ដោយឲ្យប្រធានស្ថានីយ៍ជញ្ជីងថ្លឹងរថយន្តផ្លូវជាតិលេខ4ធ្វើអ្វីៗតាមអំពើចិត្តដូច្នេះលោកសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនក៏ដូចជាលោកសេងឈួនមេជញ្ជីងថ្លឹងរថយន្តទូទាំងប្រទេសមិនគួរបណ្ដែតបណ្ដោយទៅទៀតនោះទេដោយហេតុថាប្រធានស្ថានីយ៍ជញ្ជីងថ្លឹងរថយន្តផ្លូវជាតិលេខ4ស្រុកអង្គស្នួលខេត្តកណ្ដាលអាងមានលោកម៉ង់យូឡេងជាបង្អែកទៅភៀនប្រព្រឹត្តអំពើពុករលួយដោយគ្មានញញើតអ្វីទាំងអស់ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តFreshing winter melon, refreshing cruise.